សំណួរតែមួយក៏ប៉ុន្តែទទួលបាននៅចម្លើយពីរខុសគ្នាតែម្ដងហើយរឿងនេះខ្ញុំចង់សំណោទៅលើការធ្វើការរបស់ក្រសួងតែមួយទៀតក្រសួងតែមួយទៀតគឺក្រសួងវប្បធម៌ក៏ប៉ុន្តែជាក្រសួងវប្បធម៌របស់ខ្មែរយើងនិងក្រសួងវប្បធម៌របស់ថៃសំណួរនោះសួរថាតើកម្ពុជានឹងធ្វើតើកម្ពុជានឹងធ្វើអ្វីខ្លះសម្រាប់អបអរសាទរសម្រាប់អបអរនិងផ្សព្វផ្សាយអំពីល្ខោនខោលដែលបានចូលក្នុងមជ្ឈិបតិកភ័ណ្ឌពិភពលោកហើយចម្លើយដែលខ្ញុំអាចប្រាប់មិញហ្នឹងគឺចម្លើយពីរខុសគ្នាខ្ញុំនឹងលើកយកអត្ថបទពីររវាងកសែតពីរខុសគ្នាដែលបាននិយាយអំពីរឿងនេះតើបងប្អូនចង់មើលចម្លើយខាងណាមុនអោះខ្ញុំនៅបង្ហាញចម្លើយខាងខ្មែរមុនចុះយើងទៅមើលអត្ថបទដោយសរសេរដោយ VOA បាទសម្រាប់ចម្លើយនៅក្នុងសំណួរនេះលោកថៃណារ៉ាអានេះជាអត្ថបទរបស់VOA ដែលបានសរសេរទៅលើសំណួរអំបញ្ញមិញលោកថៃណារ៉ាសត្យាលោកថៃណារ៉ាសត្យាគឺជារដ្ឋមន្ត្រីក្រសួងវប្បធម៌ដែលក៏ត្រូវទទួលបន្ទុកនៅចម្លើយនេះជាកិច្ចការបន្ទាប់លោកថៃរ៉ាសាត់យ៉ាសូមមិនធ្វើការអធិប្បាយលើសំណួរដែលសួរថាតើកម្ពុជានឹងធ្វើអ្វីខ្លះសម្រាប់អបអរសាទរនិងផ្សព្វផ្សាយពីល្ខោនខោលដែលបានចូលក្នុងជីវិតតែកភពពិភពលោកនេះប៉ុន្តែលោកថាអានេះខ្ញុំនឹងអានអត្ថបទដែលគេបានបង្ហាញមកកម្ពុជាមានគោលនយោបាយផ្នែកវប្បធម៌ការអភិរក្សនិងយកចិត្តទុកដាក់លើល្ខោនខោលក៏ដូចជាវប្បធម៌ផ្សេងទៀតផ្សេងៗទៀតរបស់កម្ពុជារួចហើយលោកបន្ថែមថាក្រោយការចុះបញ្ជីបេតិកភណ្ឌហើយកម្ពុជានឹងអនុវត្តបន្ថែមទៅតាមខ្លឹមសារនៃអនុសញ្ញាទាំងឡាយណាដែលមានចែងលោកមានប្រសាសន៍ថាធម្មតាកិច្ចការអ្វីមួយយើងត្រូវមាន plan គឺគម្រោងត្រូវមាន plan master plan គឺគម្រោងមេ master plan និង master plan យើងមានគម្រោង plan នៃការអនុវត្តអញ្ចឹង master plan និង plan នៃការអនុវត្តមិនអ្នកនាំពាក្យអាចនិយាយបានមុនណាទាំងអស់នោះទេលុះត្រាតែវាបានលទ្ធផលក្រោយការប្រជុំរបស់ស្ថាប័នឬក៏ស្ថាប័នឬក៏សហស្ថាប័នសហស្ថាប័នគឺស្ថាប័នរួមដែលមានចំណាយរួមកំពុងតែនិយាយជាមួយគ្នាធ្វើម៉េចខ្ញុំដឹងថាថ្ងៃប្រជុំថ្ងៃណាបានយើងអាចបន្តទៀតនេះជាចម្លើយរបស់គាត់តើយើងអាចទទួលយកបានឬក៏អត់ដើម្បីជាការអបអរការដាក់ល្ខោនខោលវត្តស្វាយដាទៅក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិដែលត្រូវបានអភិរក្សជាបន្តលោកនាយករំត្រឿនសែនបានអំពាវនាវដល់ក្រសួងស្ថាប័នថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិរួមទាំងប្រជាពលរដ្ឋ
កម្ពុជាទាំងអស់ចូលរួមវិកងទូងស្គរទៀះបោតគោះតដោនិងប្រើមធ្យោបាយផ្សេងៗទៅនៅម៉ោង10នាទីយប់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2018នេះក្រោយការអភិវឌ្ឍន៍របស់លោកយ៉ាប្រនសានគេឃើញមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលតាមក្រសួងស្ថាប័នមួយចំនួនបានអភិវឌ្ឍន៍បន្តឲ្យមានការចូលរួមវិកងទូស្កលទៀះបោតគោះតដោទៅតាមពេលវេលាដែលលោកហ៊ុនសែនបានកំណត់នេះគឺជាចម្លើយតើនេះគឺជាចម្លើយមែនទេវាហាក់បីដូចជាខ្ញុំគិតទៅវាដូចជាមិនមានលទ្ធផលអីជាផ្លូវការឥឡូវសាច់តែលោកអ្នកគិតនេះគឺជាចម្លើយខាងខ្មែរហើយយើងទៅមើលចម្លើយខាងថៃខ្ញុំសូមអាននៅក្នុង website របស់កោះសន្តិភាពដែលបង្ហាញអំពីចម្លើយខាងចម្លើយក្នុងសំណួរតែមួយក៏ប៉ុន្តែផ្នែកខាងក្រសួងវប្បធម៌របស់ថៃយើងទៅមើលដោយគេដាក់ចំណងយើងថាថៃត្រៀមអបអរគណៈក្រសួងវប្បធម៌កម្ពុជាមិនទាន់បំភ្លឺចំណងមហាជនបាទអញ្ចឹងយើងមើលនៅក្នុងចម្លើយផ្នែកខាងថៃវិញក្នុងពេលដែលកម្ពុជាប្រកាសអបអរសាទរចំពោះលោកខុនខោរបស់ខ្លួនប្រទេសថៃក៏បានត្រៀមខ្លួនធ្វើពិធីអបអរសាទរផងដែរចំពោះលោកខុនខោរបស់គេដើម្បីជាការអបអរសាទរក្រសួងវប្បធម៌ថៃនឹងចាប់ផ្ដើមរៀបចំសកម្មភាពដែលតាក់ទងទៅនឹងលោកខុនខោររបស់រហូតដល់ដល់ឆ្នាំ2018មានដូចជាការសម្ដែងការធ្វើភាពយន្តគំនូរជីវចលការតាំងពិព័រណ៍ការផលិតជាសភៅសម្រាប់កុមារការផលិតរឿងខ្លីនិងការផលិតឯកសារផ្សេងៗដែលតាក់ទងនឹងលោកខុនខោរលើប្រព័ន្ធអ៊ីនធឺណិតជាដើមរាល់អ្នកដែលពាក់ព័ន្ធនឹងលោកខុនខោរក៏នឹងត្រូវធ្វើពិធីអបអរផងដែរយើងឃើញថាគណៈពេលដែលយើងឃើញថាចម្លើយគឺអត់មានអ្វីដែលជារូបរាងខាងខ្មែរចង់និយាយថាខាងខ្មែរយើងអត់មានអ្វីជារូបរាងដោយថៃទេបែរជាថាសូមមិនធ្វើអធិប្បាយទៅលើសំណួរដែលសួរថាតើកម្ពុជាធ្វើអ្វីខ្លះសម្រាប់អបអរសាទរអបអរនឹងផ្សព្វផ្សាយពីលខនខោដែលបានចូលនៅក្នុងមជ្ឈិបេតិកភពពិភពលោកសូមមិនធ្វើការអធិប្បាយវាអត់បានយើងឃើញថារវាងការងារកិច្ចការងាររកក្រសួងដូចគ្នាឬរវាងខ្មែរនិងថៃយើងឃើញច្បាស់តែម្ដងថាគ្មានភាពច្បាស់លាស់នៅក្នុងការធ្វើកិច្ចការណាមួយឡើយសម្រាប់ហើយក៏ចម្លើយដូចជាគ្មានអ្វីថាទទួលខុសត្រូវយើងឃើញថាវាអត់មានអ្វីជាក្រៅពេលដែលមិនចេះហើយអត់មានអ្វីជារូបរាងថាត្រូវធ្វើយ៉ាងម៉េចតបហ្នឹងហេតុអីបានខាងថៃអានេះខាងកសនភាពគេបានសេហើយខ្ញុំបង្ហាញម្ដងទៀតតាមរយៈ VOA ដដែលក៏បានសេដែរថាចំណែកឯក្រសួងវប្បធម៌ថៃក្រុងរៀបចំសម្ដែងល្ខោនពិសេសនៅថ្ងៃទី3ទី4ខែធ្នូនេះនៅមជ្ឈមណ្ឌលវប្បធម៌ជាថៃដើម្បីអបអរ
ដើម្បីអបអរសាទរការដាក់បញ្ចូលល្ខោនខោលថៃទៅជាបេតិកប្រព័ន្ធវប្បធម៌អរូបីនៃមនុស្សជាតិថៃក៏បានរៀបចំរាល់សកម្មភាពដែលតាក់ទងនឹងល្ខោនខោលការធ្វើភាពយន្តគំនូរជីវចលការតាំងពិព័រណ៍ការផលិតជាសិភៅសម្រាប់កុមារការផលិតរឿងខ្លីនិងការផលិតឯកសារផ្សេងៗដែលតាក់ទងនឹងល្ខោនខោលគឺគេមានកម្រងគេមានកម្រងការដើម្បីចាត់វិធានការដើម្បីគេហៅថាធ្វើយ៉ាងណាឲ្យចែងជារូបរាងដែលជាលក្ខណៈរូបរាងទទួលបានលទ្ធផលប្រកបភ្លាមភ្លាមតែម្ដងបែរថាមុនគេធ្វើឯកសារមួយដើម្បីបញ្ជូនគេដឹងពីលទ្ធផលឧទាហរណ៍ប្រសិនគេមិនដឹងពីលទ្ធផលក៏ហេតុតែបើដឹងពីលទ្ធផលនៃការទទួលបានការចុះបញ្ជីបេតិកភណ្ឌពិភពលោកគេនឹងនិយោគអ្វីដែលគេបានក្រុងទុករួចស្រេចហើយមើលទៅខ្មែរជើងខាងលោកថៃរដ្ឋសន្តិសុខដែលជារដ្ឋមន្ត្រីក្រសួងវប្បធម៌នឹងដូចជាអត់មានធ្វើការអីទេបាទចាំមកគិតគ្នាក្រោយពេលដែលទទួលបានលទ្ធផលហើយអត់ទាន់មាននិយាយតែគេមាន plan មកគេ plan A plan B ឬក៏ master plan plan master plan ខុសមិនតែវាជាការធ្វើការដែលយឺតយ៉ាវមែនតើបាទប្រៀបធៀបជាមួយនឹងថៃខ្ញុំធ្វើការប្រៀបធៀបចឹងម្ដងពីព្រោះយើងឃើញច្បាស់លាស់ថាគេធ្វើការតន់ហេតុការពិតមែននេះជាអនាគតឥឡូវយើងនិយាយប៉ុណ្ណឹងយើងឃើញថាអអនាគតទៅណាចេះបបធរការងារសម្រាប់យើងដែលជាប្រជាប្រដ្ឋមកដែលបានផ្ដល់ទំនុកចិត្តឲ្យគេធ្វើការក៏ប៉ុន្តែគេអត់ធ្វើការឲ្យយើងហើយខ្ញុំអត់មានអីបន្ថែមទេខ្ញុំបង្ហាញតែប៉ុណ្ណាអូខេខ្ញុំនឹងចាប់ការធ្វើ react ឬបញ្ចេញនៅប្រតិកម្មសារព័ត៌មានតែប៉ុណ្ណេះសិនហើយយើងនឹងជួបគ្នានៅឱកាសក្រោយទៀតអរគុណសម្រាប់ការទស្សនា